គឺជាផ្សារពំពុយផ្សារត្រីត្រីធំធំណាបងប្អូនត្រីនេះត្រីចាំណាមានត្រីអីគេហៅត្រីអីត្រាយត្រាយនេះត្រីត្រីឡាប់ទយ៉ាចាបនេះគឺជាផ្សារត្រី បាទផ្សារត្រីបងប្អូនលក់ដូរមានតែបងប្អូនអ្នកលក់ទេអ្នកទិញអត់សូវមានលក់ទេបាទហ្នឹងហើយស្អីខាងនេះវិញលក់បន្លែផ្លែឈើមានផ្លែត្នោតមិនមែនថានៅខេត្តសៀមរាបឬកំពង់ស្ពឺទេពោធិ៍សាត់ក៏សម្បូរដែរនេះផ្លែត្នោតបាទមានកសាំងឆ្កៀលស្រាប់ហើយអ្នកលក់កំពុងអង្គុយរាប់លុយ ហ្នឹងហើយបងប្អូនពុតបងប្អូន ពុកម៉ែបងប្អូនទាំងអស់បើចង់រកកន្លែងត្រីផ្សារត្រីនេះគឺផ្សារត្រីពំពុយស្ថិតនៅក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់យើងបាទថ្ងៃទី11ខែ5ឆ្នាំ2026បាទសូមអរគុណហើយអ្នកលក់ហ្នឹងកំពុងតែលេងទូរស័ព្ទបាទ